ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដើម្បីចែកជូនពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បានទស្សនាទាំងអស់គ្នាបាទដែលមានចំណងជើងថាចង់ដឹងទេថាតើនារីកូរ៉េបានកាប់លុយបានប៉ុន្មានក្នុងមួយខែពីវីដេអូក្នុង YouTube បាទមក YouTube ជាកន្លែងផ្ដល់ចំណេះដឹងបាទនឹងជាកន្លែងកំសាន្តដ៏ពេញនិយមបំផុតមួយនៅសម័យកាលប៉ុន្មានឆ្នាំចុងក្រោយនេះបាទជាទូទៅរាល់វីដេអូដែលបានបង្ហោះនៅលើ YouTube មិនត្រឹមតែអាចផ្ដល់ប្រយោជន៍និងចំណេះដឹងផ្សេងៗទៅកាន់អ្នកទេសនាប៉ុណ្ណោះទេវាក៏បានផ្ដល់បាទជាប្រយោជន៍ជាច្រើនទៅដល់អ្នកបង្កើតវីដេអូផងដែរពោលគឺអ្នកបង្កើតវីដេអូនីមួយៗអាចក្លាយជាបុគ្គលល្បីឈ្មោះនិងអាចរកចំណូលបានបាទរាប់ម៉ឺនដុល្លារតាមរយៈបណ្ដាញសង្គមមួយនេះអ្វីដែលកាន់តែពិសេសបាទYouTube ជាកន្លែងដែលសិក្សារៀនសូត្រដ៏ល្អមួយដែលមិនចំណាយប្រាក់ច្រើនបាទគ្រាន់តែប្រើអ៊ីនធឺណិតនិងចំណាយពេលវេលាយើងអាចរៀនបានច្រើនភាសាបាទនិងមិនចាំបាច់ទៅរកសាលាក៏បានបាទលើពីនេះទៅទៀតនោះបាទជាកន្លែងផ្ដល់ព័ត៌មានដ៏ល្អនិងជាកន្លែងដែលអាចផ្សព្វផ្សាយពាណិជ្ជកម្មលក់ផលិតផលជាដើមបាទនារីកូរ៉េគឺបាជាជនជាតិកូរ៉េហើយបានមករស់នៅក្នុងប្រទេសកម្ពុជាបាទដោយសារតែនាងពេញចិត្តនឹងអាកាសធាតុនៅទីនេះនាងត្រូវបានគេស្គាល់ថាគឺជានារីម្នាក់ដែលមានភាពប៉ិនប្រសប់រស់រាយរាក់ទាក់រួមជាមួយនឹងភាពកំ plock កំ plaing ធ្វើឲ្យមនុស្សជាច្រើនបាសើចហើយចូលចិត្តមើលនាងជាខ្លាំងមួយវិញទៀតនាងក៏ត្រូវបានមនុស្សជាច្រើនស្គាល់ថានិយាយភាសាខ្មែរបានល្អតែមិនសូវច្បាស់នោះបាទតែនាងបានបាទមិនសូវច្បាស់នោះតែនាងអាចនិយាយបានបាទធ្វើឲ្យមនុស្សជាច្រើនចូលចិត្តចរិតនិងការនិយាយស្ដីរបស់នាងជាខ្លាំងបាទជាពិសេសជាងនេះទៅទៀតនោះបាទបច្ចុប្បន្នគឺនាងមានអ្នក Subscribe បាទរហូតដល់ទៅ 180,000 អ្នកជាងបាទហើយក៏ទទួលបានបាទ Silver Button អំណោយពីក្រុមហ៊ុន YouTube ទៀតផងបាទគឺបាទបានប៊ូតុងប្រាក់ពីក្រុមហ៊ុន YouTube បាទបាទនារីកូរ៉េបន្ថែមទៀតថាប្រកាសជាមានបងប្អូនជាច្រើនឆ្ងល់ហើយថានាងធ្វើវីដេអូផុសនៅលើ YouTube បានប្រាក់មកដោយរបៀបណាបាទនាងបាននិយាយទៀតថានៅពេលដែលយើងចូលមើលវីដេអូនៅលើ YouTube របស់នាងយើងគ្រប់គ្នាបាទប្រកាសជាឃើញមានការផ្សាយពាណិជ្ជកម្មនោះទេពេលដែលយើងមើលពាណិជ្ជកម្មនោះបាទក្រុមហ៊ុន YouTube នឹងចែកចំណេញខ្លះដល់យើងបាទដល់នាងដែលបានធ្វើវីដេអូប្រសិនបើតម្លៃពាណិជ្ជកម្ម1បើមានតម្លៃ10សេនក្រុមហ៊ុន YouTube នឹងយក6សេនបាទហើយឲ្យយើងបាទឲ្យក៏ដូចជាឲ្យនាង4សេនបាទឲ្យអ្នកធ្វើវីដេអូនឹង4សេនបាទអញ្ចឹងយើងស៊ីភាគរយពាណិជ្ជកម្មពីក្រុមហ៊ុន YouTube វិញបាទនារីកូរ៉េបានបកស្រាយនៅក្នុងមួយខែបាទនាងអាចរកប្រាក់ចំណូលពីការផ្សាយពាណិជ្ជកម្មនៅលើ YouTube បាទវីដេអូផុសនៅលើ YouTube របស់នាងគឺបាន144ដុល្លារតែប៉ុណ្ណោះបាទអញ្ចឹងការរកប្រាក់បាទពី YouTube នេះគឺដោយសារតែបាទការផ្សាយពាណិជ្ជកម្មបាទក្រុមហ៊ុន YouTube ដាក់ពាណិជ្ជកម្មនៅលើផុសវីដេអូផុសរបស់យើងបាទប្រសិនជាវីដេអូនោះបាទមួយពាណិជ្ជកម្មដូចឧទាហរណ៍ក្នុងអត្ថបទនឹងអញ្ចឹងបាទ10បាន10សេនគឺក្រុមហ៊ុនគេយក6សេនបាទឲ្យអ្នកបង្ហោះវីដេអូអ្នកបង្កើតវីដេអូហ្នឹងគឺ4សេនបាទអញ្ចឹងកាលណាបែបវីដេអូយើងច្រើនទៅបាទគឺចំណូលក៏តាមនឹងដែរបាទប
បាទអរគុណចំពោះការតាមដានស្នាប្រាប់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិងចុច subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា